ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆ្នាំនេះខ្ញុំបាននាំមកប្រិយមិត្តមកជួបដាក់តបតព័ត៌មានមួយមានចំណងជើងថាអញ្ញនោះសមត្ថកិច្ចចូលពិនិត្យនិងដកហូតផលិតផល MNK ដែលគេស្គាល់ថាជារបស់អ្នកនាងខ្ញុំចាសតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆ្នាំនេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសេចក្តីរីកាបឋមបានឲ្យដឹងថាទីតាំងស្តុកផលិតផលលេលៀបខ្លួនម៉ាក NK ត្រូវបានកម្លាំងនគរបាលគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលមានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមនៃក្រសួងមហាផ្ទៃបានចុះបង្ក្រាបហើយដកហូតលេម៉ាក NK ដែលនាងខ្ញុំតែងតែឡាយលក់តាមបណ្ដាញសង្គមបានជាច្រើនកែចាដែលសង្ស័យថាជាផលិតផលคล้ายคล้ายចាប្រតិបត្តិការបង្ក្រាបខាងលើនេះធ្វើឡើងកាលពីម៉ោង 10:30 នាទីព្រឹកថ្ងៃទី8ខែមករាឆ្នាំ2020ដោយមានការចូលរួមសហការពីអាជ្ញាធរនិងសមត្ថកិច្ចខណ្ឌទួលគោកផងដែរចាហើយទីតាំងដែលសមត្ថកិច្ចចុះឆែកឆេររុករកខាងលើនោះស្ថិតនៅផ្ទះលេខ 58Z ផ្លូវលេខ 134 សង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោកនិងទីតាំង2ស្ថិតនៅផ្ទះលេខ 50Z ផ្លូវលេខ 134សង្កាត់ផ្សារដេប៉ូ2ខណ្ឌទួលគោកដែលមានម្ចាស់ឈ្មោះយ៉ាងផណាភេទប្រុសអាយុ26ឆ្នាំចាតាមព័ត៌មានឲ្យដឹងថាដោយមានការសង្ស័យពីផលិតផលលេលៀបខ្លួនម៉ាក NK នគរបាលគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលមានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមនៃក្រសួងមហាផ្ទៃក៏បានសុំគូលការពីព្រះរាជអាជ្ញារងចុះឆែកឆេរដើម្បីរុករកផលិតផលលេលៀបខ្លួនដែលមានសង្ស័យថាក្លែងក្លាយហើយលក់ចែកចាយទីផ្សារបន្តឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ចាប្រភពដដែលបន្តថាក្នុងការឆែកឆេរនោះសមត្ថកិច្ចរកឃើញលេលៀបខ្លួនម៉ាក NK ជាច្រើនកេះដែលវេចខ្ចប់គ្មានគុណភាពដើម្បីយកទៅចែកចាយនៅទីផ្សារចាតាមព័ត៌មានឲ្យដឹងថាក្នុងនោះប្រតិបត្តិការទីតាំងទី1សមត្ថកិច្ចដកហូតផលិតផលគ្រឿងសម្អាងម៉ាក NK ចំនួន10មុខនិងទីតាំងទី2ដកហូតចំនួន6មុខដែលសង្ស័យថាជាផលិតផលคล้ายคล้ายកែច្នៃវេចខ្ចប់គ្មានគុណភាពបង្កឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ចាផលិតផលដែលសមត្ថកិច្ចដកហូតទាំងនោះត្រូវបានបញ្ជូនទៅកាន់ក្រសួងមហាផ្ទៃដើម្បីចាត់ការតាមច្បាប់ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel លីងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel លីងខ្ញុំ Channel លីងខ្ញុំសូមអរគុណនិងសូមគោរពលា